បាទគោរពជំរាបសួរពុកម៉ែបងប្អូនបាទវីដេអូមួយនេះចង់បង្ហាញពុកម៉ែបងប្អូនអំពីផ្ទះវិឡាដែលខ្ញុំបាទបានសាងសង់រីករាល់នៅលើទឹកដីខេត្តក្រចេះចំណែកខ្ញុំបាទពូអក្សរាក៏ជាអ្នកខេត្តក្រចេះផងដែរវិឡានេះសាងសង់រួចរាល់ក្នុងទំហំ7x16ក្នុងតម្លៃ$46,800ចំពោះផ្នែកខាងក្រៅវិឡានេះយើងរៀបចំកម្ពស់ខាងក្រៅកម្ពស់ស្លាបជញ្ជាំងឲ្យស័ក្តិសមទៅនឹងទំហំផ្ទះជាក់ស្ដែងកម្ពស់ដំបូលឲ្យស័ក្តិសមទៅនឹងកម្ពស់ស្លាបជញ្ជាំងជាក់ស្ដែងជ្រៃជ្រុងថ្នាំបង្ហាញពីការយកចិត្តទុកដាក់និងព្យាយាមធ្វើយ៉ាងណាឲ្យបានស្អាតបំផុតជារួមក្រុមការងារមរតកខ្មែរតែងតែយកចិត្តទុកដាក់គ្រប់ផ្ទះវិឡាទាំងអស់បាទមិនថាផ្ទះវិឡាខ្នាតតូចឬផ្ទះវិឡាខ្នាតធំមូលហេតុខ្លីៗងាយយល់គឺដោយសារវិឡាតូចក៏ជាវិឡាធំក៏ជាវិឡានិយាយរួមតូចក៏ជាផ្ទះធំក៏ជាផ្ទះសម្រាប់ផ្នែកខាងក្នុងនោះរួមមានបន្ទប់ទទួលភ្ញៀវធំមួយផ្ទះបាយសមល្មមមួយបន្ទប់គេង3និងបន្ទប់ទឹក4ចំពោះពិដានគឺយើងលេងរៀបចំជាម៉ូដជូនគាត់មិនថាបន្ទប់ទទួលភ្ញៀវនិងបន្ទប់គេងជារួមបាទជាងរៀបចំប្រភេទម៉ូដវិឡាគ្រប់បន្ទប់បាទទាំងអស់តែម្ដងជូនគាត់វិឡានេះអាចសាងសង់បានក្នុងទំហំ 6x9 6x10 6x12 6x14 7x14 7x16 8x16 8x18 ឬខ្នាតធំ 9x18 ស្របតាមតម្រូវការរបស់អតិថិជនជាក់ស្ដែងខ្ញុំបាទជេនចន្ទធីហៅពូអក្សរាក្រុមជាងមរតកខ្មែរជាអ្នកស្រុកឆ្លងខេត្តក្រចេះមានទទួលសាងសង់ផ្ទះវិឡា25ខេត្តក្រុងដើម្បីជាទំនុកចិត្តលើរូបខ្ញុំបាទក៏ដូចជាក្រុមជាងមរតកខ្មែរពុកម៉ែបងប្អូនអាចមើល3ចំណុចសំខាន់ទី1ពុកម៉ែបងប្អូនអាចតាមដានគ្រប់សកម្មភាពរបស់ក្រុមការងារយើងខ្ញុំឬខ្ញុំបាទនៅលើបណ្ដាញសង្គមជាក់ស្ដែងទី2ពុកម៉ែបងប្អូនអាចទៅមើលការងារដល់ការដ្ឋានមិនថាវិឡាកំពុងសាងសង់ឬវិឡាដែលខ្ញុំបាទបានសាងសង់រួចរាល់3ពុកម៉ែបងប្អូនអាចមកដល់ផ្ទះខ្ញុំបាទផ្ទាល់បានដែលមានទីតាំងស្ថិតនៅស្រុកឆ្លងខេត្តក្រចេះបាទពូអក្សរារងចាំទទួលជានិច្ចបាទលេខទូរស័ព្ទនិងលេខ Telegram មួយខ្សែគត់097 97 95 197ពីខ្ញុំជេនចន្ទធីហៅពូអក្សរាបាទសូមអរគុណ